ទូកផឹងអាកទូកអាប្រុងវល់ក្បាលទៅនោះអូទូកធ្លាក់ប្រាយនោះគឺគ្រឿងអាប្រុងនោះប្រាយមកដល់នេះបាត់តឡាននឹងវាផងតតអញ្ចឹងនោះបាទចុះវាត្រង់ទៅចុះបាទបួងចង្កូតទៅវិញបាត់តឡានឡានដែលស្របផ្លូវនេះបណ្ដោយផ្លូវមកអញ្ចឹងមកណាពីនេះចឹងមកគាត់បោកម៉ូតូនឹងបុកនៅនៅទៅតាមចង្ការតាមពីចង្ការណានៃមកអូសអូសម៉ូតូមកហ្មងពុកទៅបាត់ម៉ូតូនឹងដួលហើយនឹងឲ្យគ្នាអត់មានណាជួយបាទបានគេអ្នកទីពីនឹងថាពួកឯងថាឡាននោះបុកបាញ់អូឥឡូវវាទៅបុកឡាននៅណាទៀតហើយមកគ្នាមកខ្ញុំដោះស្រាយអូអញ្ចឹងបានថាគាត់ប៉ះគេពីចង្ការមកគាត់បើរត់មកបាទខ្មែរមួយកបតទេពូជនជាតិចិនប្រហែលអ្នកវិញណាពុកនឹងនៅក្នុងម្នាក់ឯងនោះពុកនោះស្ថានភាពគាត់មើលទៅមិនខ្ចីទេស្រវឹងនេះស្រាងងងហ្មងលោកហើយលោកបុកអាព្រោះឡើងវល់ចូលព្រៃបុកឡើងវល់ចូលព្រៃហ្មងបុកពីក្រោយអូចាំបានបុកអាព្រោះគេបុកពីក្រោយទៀតមកពីក្រោយស្របគ្នាចឹងបុកពីក្រោយវឹងអានោះវល់ចេះទៅបដ ாய் អឺមកបុកឡានស្របទឹះនេះមើលទៅឡើងអាឡាននេះសិនថាមកអែបខាងនេះហើយណាសៀសៀមកយើងមកលើគេគាត់អត់ខ្ញុំឃើញគាត់ទៅជាងនោះហើយណាគាត់ខ្ញុំដល់វិញ4ចកមកចូលខ្ញុំវិញអូបាទអរគុណច្រើនពូបាទនោះខោចឹងហើយយើងចាំមើលមានកាមេរ៉ាសុវត្ថិភាពអឺសុំតិចមកសុំតិចមកឃើញអាថ្ងៃនោះហ្នឹងមែនបាទហ្នឹងហ៎ហ្នឹងបាទនេះចិត្តដល់ណាបងចិត្តដល់ណាសុំដាក់តិចដែរបាទនេះបាទនេះយើងមើលនៅឆ្ងាយណាស់ឡើងអូកាមេរ៉ាឡានសុំចេះតិចឲ្យគាត់កាន់ឲ្យមកបាទអីយីចាំមើលទាំងអស់គ្នានេះជិតដល់ហ្នឹងណាបាទជួយយើងមានខុសណាយើងត្រូវដល់នេះឡានមានខុសទេស្ដាំរបស់យើងខាងយើងហ្នឹង 100% ណាវាមកមុខនេះហ្នឹងហើយយើងត្រូវហើយយើងខ្វាយទេយើងមកតែរបស់យើងហ្នឹងហើយអានេះជិតដល់នេះផ្លូវក្នុងហើយចូលដល់ផ្លូវក្នុងហើយនេះអាចជិតដល់ហើយទៅមកតាមដូចកង់3ឯងគេមកចឹងមកផត់យកមកចឹងមកដល់ដំងទៅបត់មករយើងវិញមកចំពីមុខដល់ចាស់មែននេះនេះដល់នេះនេះផ្លូវកោងនេះនៅប៉ាព្រោះមុនខ្ញុំស្មានម៉ូតូអាយប៉ាព្រោះស្មានបុកម៉ូតូតើដំបងសឹកគេអាព្រោះទៅវល់ខ្ញាំងទៅដល់នោះមើលនេះហ្នឹងហើយ18នេះ18ហើយបាទដល់ឆ្លក់បរិយជិតដល់ផ្លូវកោងហើយយូមកនេះដល់ហើយនេះផ្លូវកែងមកព្រមនេះមានរូបភាពនេះមកនេះអូបាទចំពីមុខហ្មងមកចូលផ្លូវបុកចំយកហ្មងអូនេះសំឡេងស្រែកយំបងប្អូនខ្ញុំវាគួយនេះ
ពស់ធំអូមានតែពស់ធំនៅអែបជាប់បងប្អូនបងឯងហ៎បាទវាត្រូវឡើងយន្តហោះទៅអាមេរិកថ្ងៃហ្នឹងវិញហ្នឹងគាត់ពស់ធំនេះប៉ះប៉ះពណ៌ដល់គាត់ទេបងបងបងបាទបាទប្រិមិត្តទេជនយើងឃើញជាក់ស្ដែងណាបាទបើកឲ្យចូលមកបុកយកត្មងប្រិមិត្តបាទនេះរយុនអាបកបាទគឺរយុនម៉ាសដាបាទដែលបើកបោទៅដល់ជួជិនបាទវេមកបុកឲ្យយ៉ាងពេញទំភឹងតែម្ដងបាទដវងឡើយទទួលថាបុកម៉ូតូបាទបុកម៉ូតូឲ្យបើករត់បាទរត់ឲ្យមកបុកនឹងនេះរយុនព្រុសបាទពីក្រោយណាបាទរយុនព្រុសនេះបាទបុកគេពីក្រោយឡើងវេចូលព្រៃបាទនេះមកបុកអាព្រោះនេះមកលេងតអាព្រោះ010នេះពីក្រោយមកតហឹងហ្មងណាមកឡើងខ្ទេចអស់លីងបាទយន្តព្រោះនេះពាក់ស្លាកលេខភ្នំពេញបាទ 2BJ31-81 បាទបុករយន្តព្រោះនេះពីក្រោយហើយរយន្តមិនតាន់អស់លបឿនទេបាទហើយតបុករយន្តសាំយ៉ងគាត់ណាបាទដែលកំពុងដឹកប្អូនគាត់ដែលនៅអែបជាប់នឹងគាត់នឹងមានផ្ទៃពោះផងបាទបុកយ៉ាងពេញសំហឹងមុខបរិយនឹងតែម្ដងបាទនេះយើងឃើញទឹកដៅនេះបាទនេះគេមកពីនេះធម្មតានេះឃើញទឹកដៅគេស្របចេះបាទហើយរយន្តនឹងបុករយន្តព្រុសហើយបាទច្រាស់ទៅបុករយន្តសាំយ៉ងបាទឡើងផ្ទប់ជាប់ពីមុខនឹងឡើងខ្ទេចអស់លីងអតិថិភាពរួមដោយព្រមបានឃើញអញ្ចឹងបាទពិតជាសាហាវមែនតើហើយអាការបើកបោគឺបើកបោទៅដោយជួយចិនបាទបរោះជួយចិនដែរម្ចាស់រយន្ត5បាញ់មិញហើយបាទទីតាំងចំណុចកន្លែងខេតនៅលើផ្លូវ2011ប្រិមិត្តបាទមុខនឹងបរិយថៃឈុនគ្រីបាទដែលស្ថិតនៅក្នុងសកាត់បាទគុកឃ្លៀងខណ្ឌសានសុករីងនេះពេញមកលឹងឃើញឡើងផ្អើលតែម្ដងបាទលេងបច្រាស់មកបុកនិយាយចំនេះឲ្យគាត់បុកម៉ូតូដវងឡើយនេះបាទបុកម៉ូតូឲ្យបើករត់បើករត់មកបុករយន្តព្រោះបាទពីក្រោយនេះបាទតគ្នាពីក្រោយឡើងខ្ទេចវល់ចូលព្រៃហើយមកបុកនឹងរយន្តសាំយ៉ងដែលគេបើកស្របទឹះនេះឡើងខ្ទេចទៀតបាទហើយមានទាំងស្ត្រីមានផ្ទៃពោះផងដែរដែលគាត់មានការភ័យខ្លាចបាទស្រែកមិញមិញណាសំឡេងស្រែកពេញរយន្តតែម្ដងបាទហើយនេះពងសវត្ថិភាពនៃរយន្តសេរីទំនើបដែលបើកបោះដល់ជឿឈិននេះបាទឡើងទុះពងសវត្ថិភាពផងណាបាទនេះបុកនេះបំណែកនេះនេះអានេះបំណែកនៃរយន្តព្រុសនេះមិត្តយើងបាទបុកគឺឡើងវិលចូលព្រៃនេះបាទនេះសិតតែបំណែកទៅព្រមិតបានឃើញបានសាសនានេះបាទពិតជាសាហាវមែនតើបាទយើងទៅមើលតកង់រយន្តបាទនៅតាណានេះបាទឥឡូវយើងឃើញឡើងផ្អើលតែម្ដងអូនេះបាទមកនេះនេះមកតកង់អើយទីនោះចឹងជាសានយ៉ាងនេះផាសផេសមឡាអាស្អីនេះគេណាទៅបីដើរទៅណាក៏ដោយក៏សមត្ថកិច្ចតាមដែរព្រោះអីបុកបាទបុកម៉ូតូផងឡានគេផងហើយគេមិនប្រឹងបាត់នោមបាទខ្ញុំ
បានមនុស្សហើយគេទោះបីមិនគេថាតាមសិនណាបងណាបាទដើម្បីរក្សាទីតាំងកន្លែងកាត់ហេតុជួយជីវរដ្ឋបាទអរគុណច្រើនបងបងកងកម្លាំងទាំងមន្ត្រីមូលដ្ឋាននិងបងផ្នែកចរាចរណ៍ផងដែរបាទទោះបីជាដើរមកមិនក៏ដោយក៏ត្រូវតែសមត្ថកិច្ចនេះសិនដែរបាទតាមសិនដែរព្រោះអីក្នុងការបកកនេះគឺម៉ូតូមួយគ្រឿងបាទបុករយន្តព្រោះគេនេះមួយគ្រឿងនេះឡើងវិលចូលព្រៃហើយម៉ូតូរយន្តសាំយ៉ុងដែលបើកស្របផ្លូវបាទយ៉ាងពេញទំហឹងទៅទៀតឡើងខ្ទេចអស់លីងបាទផ្នែកខាងមុខនេះដូចប្រិមត្តបានឃើញផ្លូវ2011បាញ់មកយកមកមកសំបុកយកមកបងព្រោះសិនមកសំបាត់តរបានទេបងនេះមកតកងណាឥឡូវនេះណាបងព្រោះនេះនេះព្រោះតែមកបងព្រោះខ្ញុំមកតលើឡាយមិនមកទេនោះបាទជួយជិះចិនទៅឲ្យសហ្នឹងគឺជាតកងហ្នឹងម៉ាក់ទៅតាព្រោះមកគ្រឿងបណ្ដាលឲ្យចូលទៅខាងនេះហ្នឹងបងអីឡានឡានចូលគេតែសាំយ៉ុងមកគ្រឿងបាទយើងឃើញហើយរយន្តសាំយ៉ុងនោះឡើងនិយាយចំថាផ្នែកខាងមុខនោះឡើងខ្ទេចតែម្ដងណាបាទមិនធម្មតាទេហ៎នេះអិចណាបើទីជួយណាបងស្រីទៅពោះធំអូទៅ8បាត់ហើយអូបាទអរអ្នកដែលរួមដំណើរជាមួយនឹងរយន្តសាំយ៉ុងនោះគឺជាប្អូនតកងរយន្តសាំយ៉ុងបង្កើតតែម្ដងណាបាទគាត់ថាប្អូនរបស់គាត់ដែលត្រូវជិតឡើងយន្តហោះទៅទៀតបាទហើយពេលដែលបុកហ្នឹងគឺឥឡូវហ្នឹងគាត់ទៅប៉ែតឯងដើម្បីពិនិត្យទៅពោះបាទពិនិត្យទៅពោះហើយគេលោថាប៉ះពាល់ដល់ពោះគាត់ចឹងណាបាទអញ្ចឹងគាត់ទៅពិនិត្យទៅពោះហើយអានេះសំណាងគាត់រយន្តសាំយ៉ុងចុះបើសិនជាកង់3អីទៅមិនចប់បាត់ទេបាទឥឡូវយើងមកមើលស្លាកលេខរយន្តបកកនេះវិញម្ដងដែលបើកបតដល់បរោះជួនជឿឈិនហ្នឹងបាទដែលបំពាក់ស្លាកលេខភ្នំពេញបាទ2BC 16និង03បាទ16និង03ដែលបើកបតដល់បរោះជួនជឿឈិនពាក់អាវសអំបញ្ញមិញហ្នឹងណាបាទដើររឿងចើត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 ហ្នឹងបាទបាននេះយើងមកមើលពីកាមេរ៉ាសុវត្ថិភាពម្ដងទៀតបងប្អូនអត់ទាន់បានមើលបាញ់មិញណាបាទអ្នកអត់ទាន់បានមើលបាទអាចមើលកាមេរ៉ាសុវត្ថិភាពឥឡូវខ្ញុំដាក់កាមេរ៉ាសុវត្ថិភាពឲ្យមើលសម្រាប់ពាក់ព័ន្ធនឹងករណីខាងលើបាទនេះកាមេរ៉ាសុវត្ថិភាពនេះបាទទិសរបស់គាត់គឺស្របមកអញ្ចឹងបាទគាត់ខាងស្ដាំរបស់គាត់ធម្មតាណាបាទនេះមកនេះនេះមកបុកយកទៅមកណាបាទយើងអស់នេះបាទឃើញបាទបុកឡើងស្ដែងហ្មងណាបាទមិនមែនធម្មតាទេហើយពេលដាក់បុកភ្លាមហ្នឹងបងស្រីរបស់គាត់ជាអ្នករួមដំណើរអែបជាប់តកង់ហ្នឹងបាទមានផ្ទៃពោះហើយស្រែកពេញរថយន្តតែម្ដងនេះបាទវិលមកបុកមកបាទនិយាយចំគឺរថយន្តបកខាងលើហ្នឹងគឺអាចជឿចិនខាងលើនេះគឺបុកម៉ូតូមុនបាទបុកម៉ូតូមុនហើយបុកម៉ូតូនោះគឺព្យាយាមនឹងការបើករត់ពេលដែលបើករត់មក
មកដល់ចំណុចហ្នឹងបាទមកដល់ចំណុចកន្លែងហ្នឹងគឺបានបុកនឹងរយន្តព្រោះមកគ្រឿងបាទបុករយន្តព្រោះហ្នឹងឡើងរយន្តព្រោះហ្នឹងនេះបាទបុកចំណុចនេះបាទកន្លែងបំណែកនៃរយន្តព្រោះនេះដូចប្រហែលបានឃើញណាបាទបុកហ្នឹងរយន្តព្រោះវិលបាទវិលនេះវិលចូលទៅក្នុងព្រៃនេះតែម្ដងបាទវិលចូលមកទៅនេះបាទឡើងខ្ទេចផ្នែកខាងក្រោយនេះបាទហើយពេលហើយហ្នឹងបាទមកបន្ថែមយ៉ាងមកបុកសាំយ៉ងបាទបុកសាំយ៉ងអានេះមកគ្រឿងទៀតដែលនៅស្របទឹះនៅតំណឹងបាទគាត់បើកពីនោះមកហើយសៀតាមផ្លូវកោងនោះមកហើយរយន្តម៉ាសដាបកកនេះបាទដែលជារយន្តបើកបោដល់ជួចជិតហ្នឹងបុកយ៉ាងពេញចំហឹងពីមុខរបស់ឡើងខ្ទប់ជាប់ដោយព្រមបានឃើញចឹងហើយបដាលឲ្យបងស្រីម្នាក់ដែលរួមដំណើរជាមួយនៅតកងរយន្តដែលជាបងស្រីរបស់គាត់បកកើតណាបាទរៀបនឹងថាជិតនឹងឡើងយន្តហោះហើយបាទបុកឡើងគាត់មានផ្ទៃពោះហ្នឹងគាត់ស្រែកឡើងពេញរយន្តតែម្ដងហើយឡើយហ្នឹងគាត់បានទៅមន្ទីរពេទ្យអត់ដើម្បីពិនិត្យទីពោះផងដែរបាទសម្រាប់ពាក់ព័ន្ធករណីខាងលើណាបាទហើយយ៉ាងណាមិញមិនទាន់ដឹងលទ្ធផលថាយ៉ាងណាទេអាចនឹងប៉ះពាល់កូនរបស់គាត់នៅក្នុងពោះឬមួយក៏យ៉ាងណាយកអត់ដឹងទេបាទសម្រាប់ពាក់ព័ន្ធករណីខាងលើហើយនេះបាទរយន្តដែលអសាមយ៉ងគឺពវៈស្លាលេខភ្នំពេញបាទពី AI 03និង85ហើយរយន្តមកកនេះបាទឡើងខ្ទេចផ្នែកខាងមុខអស់លីងដែលបើកបោដោយជូជូឈិនមកឡើងខ្ទេចអស់លីងមកម្ដងបាទផ្នែកខាងមុខអានេះហើយថាបុកហើយមិនព្រមឈប់ណាបងយើងបាទបុកភ្លាមបុកម៉ូតូគេបាទបុកហើយអត់ព្រមឈប់ទេបាទព្យាយាមនឹងការបើករត់មកបុកនឹងរយន្តគេពីរគ្រឿងទៀតបាទហើយប៉ះពាល់ទៅដល់ស្ត្រីដែលមានផ្ទៃពោះទៅទៀតណាបាទមិនទាន់ដឹងថាតើលទ្ធផលយ៉ាងណាដល់ហើយទេសម្រាប់បងស្រីម្នាក់ដែលមានផ្ទៃពោះដែលជិះជាមួយនឹងរួមដំណើរណាបាទនៅផ្នែកខាងមុខជាមួយនឹងបងប្រុសរបស់គាត់ណាបាទសង្ឃឹមថាជូនពរទៅដល់បងស្រីអត់អីទៅចោះបាទសម្រាប់កូនក្នុងផ្ទៃរបស់គាត់បាទហើយបងស្រីក៏អត់អីដូចគ្នាផងដែរបាទសង្ឃឹមថាបែបនេះទៅចោះណាបាទហើយជូនជាតិចិនដែលបកកហ្នឹងគឺត្រូវបានសមត្ថកិច្ចខាត់អត់ឲ្យទៅណាទេបាទសម្រាប់ពាក់ព័ន្ធនឹងករណីខាងលើតែបើកបោរយន្តបកកហើយព្យាយាមនឹងការបើករត់បំបុកបន្តទៀតទីតាំងចំណុចកន្លែងកាត់ហាក់ខ្ញុំសូមបញ្ជាក់នៅលើផ្លូវ2011ប្រិមិត្តទូតនជនបាទផ្លូវ2011មុខនឹងបរិយថៃឈុនគ្រីបាទមុខនឹងបរិយថៃឈុនគ្រីដែលនេះគឺស្ថិតនៅក្នុងសង្កាត់ក្រាំងភ្នំបាទភូមិទល់ជាមួយនឹងសង្កាត់គោកគ្លៀងខ្ញុំអត់ដឹងថាសង្កាត់មួយណាប្រកាសនៅឡើយទេប៉ុន្តែគាត់ថានៅក្នុងទឹកដីខណ្ឌសែនសុខបាទព្រោះអីនៅនេះមានពិបាកប៉ាន់ស្មានសង្កាត់តិចដែរបាទសូមអធិស្ឋានប្រិមិត្តទាំងអស់គ្នាបាទគាត់អត់ដឹងថានៅក្នុងទឹកដីខណ្ឌសែនសុខពាក់ព័ន្ធនឹងការនៃខាងលើអរគុណបាទខ្ញុំក៏សូមបិទបញ្ចប់នៃការផ្សាយរាល់ព័ត៌មានលម្អិតយើងខ្ញុំនឹងធ្វើការអាប់ដេតបន្ត